ជារួមខ្ញុំធ្លាប់ធ្វើការសិក្សានៅឆ្នាំ2012នៅច្រករបៀងនិងច្រកផ្លូវការខេត្តបាត់ដំបងប្រទេសមានជ័យឧត្តមមានជ័យនឹងប្រហែលជាខ្ទង់25ច្រកជារួមច្រករបៀងច្រកចេញចូលនឹងវាคล้ายទៅជាមុខរបរទៅហើយព្រលឹមឡើងខ្ញុំឧទាហរណ៍ដូចជាច្រកជ័យជោគព្រលឹមឡើងកម្មករខ្មែរយើងឈរតម្រង់ជួររាប់ពាន់អ្នកដើម្បីចូលទៅថៃព្រលឹមលងិតហើយលងាចនឹងត្រឡប់មកវិញពេលដែលចូលទៅម្ដងថៃសត្វយុទ្ធដំបងយកមករាប់ក្បាលជួនកាលប៉ះឈឺទៅយើងកាប៉ះអត់ឈឺទៅយកមករាប់ក្បាលមួយហើយខ្ញុំចាំកងកម្លាំងប្រដាប់អាវុធយើងទៅខាត់កុំឲ្យរាប់អញ្ចឹងណាបាត់ពីរបីដងអញ្ចឹងទៅគាត់មកធ្វើរាប់អញ្ចឹងវិញគាត់សំណុកចំណាំចាផលប៉ះពាល់ទី1គឺគាត់បាត់បង់កម្លាំងពលកម្មនៅកន្លែងការដ្ឋានផ្ទះសម្បែងរបស់គាត់ផលប៉ះពាល់ទី2គឺយើងឃើញក្មេងក៏ទៅដែរក្មេងតូចល្មមណាទៅជាមួយអញ្ចឹងបាត់បង់អាបោះបង់ចោលសាលាអានឹងទី3ដោយសារតែបទអន្តរាគមន៍របស់អង្គការក្រៅរដ្ឋាភិបាលតិចតួចពីបញ្ហាអេទៅនោះវារៀងសុបាយផងជួនកាលគាត់វល់រងាជួនកាលគាត់អត់វល់រងាទេគាត់ដេកអញ្ចឹងវាធ្វើឲ្យអាសវត្ថិភាពចំណាក់ស្រុកនឹងទាបវាអសវត្ថិភាពចំណាក់ស្រុកហើយវាឆ្លងជំងឺផ្សេងៗមួយទៀតពេលដែលគាត់ទៅនឹងគឺជួនកាលគាត់រុលចូលទៅថែមទៀតអត់មានលិខិតឆ្លងដែនឯត្រឹមទៅត្រូវប៉ូលីសថៃវេលាអីនេះចាប់ហ្នឹងណាហើយយើងពិបាកទៀតណាក្នុងច្រកព្រំដែននឹងវាមានបញ្ហាជួញគ្រឿងញៀននឹងក៏ច្រើនដែរជួនកាលអាទៅមកទៅមកបន្លំជួញគ្រឿងញៀននឹងក៏មានហើយជួញដូរប្រភេទជួញដូរមនុស្សនឹងក៏មានដែរតាមហ្នឹងណាជួនកាលថានាំទៅថាធ្វើចំណាក់ស្រុកទៅស៊ីឈ្នួលអញ្ចឹងបើតែតាមពិតយកទៅលក់នារីខ្មែរយើងទៅរស់នៅកន្លែងបនកន្លែងជ្រៀងកន្លែងអីកន្លែងបំរើសេវាកម្មប្រភេទណាចា៎អានឹងគឺឧបសគ្គច្រើនមែនទែនបាទ